អង្គុយម្នាក់ឯងមកទឹកអារម្មណ៍ភ្លាំងភ្លឹកវល់វល់ចិត្តសែនខ្វល់គ្មានឡើយផ្លូវដងស្រាយសន្ធាប់ពីដើមទ្រូងទន្ទ្រានធ្វើបាបព្រៀងកាយចិត្តពីនៅឆ្ងាយឆ្ងាយឲ្យសងវេដូចចិត្តព្រោះគ្មានអកាំងស្ដាយណាស់ព្រោះអង្គវេលាជួបមុខគ្នាមិនអាចនឹងចោចេស្នេហ៍គេសោយសប្បាយស្នេហ៍ខ្ញុំបានទឹកណែម្នាក់ឯងកណ្ដាលមេរែកទុកយកទៅណាជើងមេឃដាច់សង្វាយហាក់លែងចង់ណាទៅអោយចិត្តភ័យព្រួយព្រឺក្រំក្រុមឈឺព្រោះស្នេហ៍ហាអូនមិនខ្វល់យល់ដល់ទឹកចិត្តរៀមរាជួយប្រាប់យ៉ាងណាគង់ជីវាមិនញីក្រោយលោកដតៃលើកតពេញក្រោមនេះបីប្រែព្រួលផ្លាស់ព្រោះស្រីបាយទីបងហើយនៅសល់តែនេះទេតើជាអ្នកចុងក្រោយពេលជួយប្រាប់ប្រានត្រាយឲ្យអូនជួយក្រុមបែដូឡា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 ជាអ្នកចុងក្រោយជួយប្រាប់ប្រានត្រាយឲ្យអូនជួយក្រុមបែដូជើងមេដាច់សង្វាយអូអោចិនបងភ័យជួយព្រឺសានក្រុមជួយឈឺព្រោះស្នេហាអូនខ្វល់មិនយល់ដល់ទឹកចិត្តរៀមរាយល់ប្រាប់យ៉ាងណាគង់ជីវាមិនយំក្រោយសំលេងគប់ដាក់អាយអូវៃបានប្រែព្រួតផ្លែព្រួតតាស្រីបាយពីបងហើយនៅសល់តែមេទីដែលជាអ្នកចុងក្រោយជួយប្រាប់ប្រានត្រាយឲ្យអូនជួយក្រុមបែដូជួយពេលដាច់សង្វាយហាក់លែងចង់ណាទៅឲ្យចិត្តភ័យព្រួយព្រឺក្រុមខ្លួនឈឺព្រោះស្នេហាអូនខ្វល់នឹងជួយដល់ទឹកចិត្តរៀមរាជួយប្រាប់យ៉ាងណាគង់ជីវាមិនញៀនក្រោយសំលេងគ្រាប់ដាក់ដៃទៅពេញក្រោមេបីបីប្រាប់រួតផ្លែព្រោះស្រីបាយពីបងហើយនៅសល់តែមេឃទីដែលជាអ្នកចុងក្រោយមេជួយប្រាប់ប្រានត្រាយឲ្យអូនជួយស្រង់បែដូងជើងមេឃដាច់ទង្វាយហាក់លែងចង់ណាទៅអូនចិត្តភ័យព្រួយព្រឺក្រំក្រុមឈឺព្រោះស្នេហាអូនមិនខ្វល់មិនយល់ដល់ទឹកចិត្តរៀមរាពន់យល់ប្រាប់យ៉ាងណាគង់ជីវាមិនញៀនក្រោយសំលេងគ្រាប់អាកា